បាទសួស្តីបងប្អូនអ្នកនេះក៏ដូចជា fan Facebook page ក៏ដូចជា channel YouTube SG906 Cambodia អូខេថ្ងៃនេះ admin ធ្វើការបង្ហាញតាក់ទងជាមួយនឹងការតេស្តចម្ងាយរបស់ drone SG906 MAX2 ដែលជា drone version ចុងក្រោយរបស់ក្រុមហ៊ុន 𝐿𝐿 អូខេសម្រាប់ spec របស់ drone នេះគឺអាចហោះបានរហូតដល់4គីឡូដែល maximum ក្រុមហ៊ុន provide ឲ្យយើងធ្វើការតេស្តជាក់ស្ដែងនៅតំបន់នេះតែយើងអាចហោះបានប្រមាណគីឡូដោយសារតំបន់នេះខ្ញុំអាចហោះ drone S11S បានរហូតដល់2គីឡូដែរអូខេឥឡូវកុំឲ្យខាតពេលយូរយើងធ្វើការតាមដាននៅវីដេអូខ្ញុំទាំងអស់គ្នាអូខេឥឡូវយើងធ្វើការភ្ជាប់ drone តែម្ដងហើយនៅក្នុងប្រអប់នោះវាមានជាកាបូបមកជាមួយយើងងាយស្រួលក្នុងការស្ពាយទុកដាក់អូខេអញ្ចឹងយើងបើកកាបូបមកយើងឃើញមានជា drone មួយហើយនឹង remote ជាហើយមុននឹងបោះយើងខ្ញុំ recommend ឲ្យយើងព្យាយាមសាក់ថ្មឲ្យពេញសិនមកឲ្យពេលយើងហោះទៅឆ្ងាយវាអាចมันអាចមកទីតាំងដើមបើសិនយើងសតថ្មសតតិចតួចអញ្ចឹងណាអូខេអញ្ចឹងសម្រាប់ drone SG906 MAX2 វាបំពាក់ជាមួយនឹង sensor ការពារបុកប៉ះបានរហូតដល់360ដឺក្រេដែលចម្ងាយពីមុខហ្នឹងវាចាប់បាន20ម៉ែត្រអូខេអញ្ចឹងយើងចាប់ផ្ដើមបើកដៃបុកជើង drone មកហើយមុននឹងយើងចុចកុងតាក់បើកយើងត្រូវបើកស្ទះGimbal សិនកាមេរ៉ាសិនអូខេហើយយើងចាប់ផ្ដើមធ្វើការចុចdelete ប៊ូតុងបើករបស់ drone មកអូខេលឺទឿតយើងដាក់ចុះមកយើងបើក tele អូខេឥឡូវដាក់កាមេរ៉ាតែម្ដងខ្ញុំ record មួយអូខេឥឡូវចុចបើក drone មកសំទោសបើក remote វិជាអញ្ចឹងជាធម្មតា remote វិជាជាមួយនឹង drone វាចាប់ដើមចូលគ្នារយៈពេលប្រហែលជាខ្ទង់10 second ទៅ20 second នៅពេលដែលវាចូលគ្នាជាប់យើងអាចធ្វើការបោះបានសម្រាប់ drone GPS មុននឹងធ្វើការបោះខ្ញុំ recommend ឲ្យយើងធ្វើការបបត្រីវិស័យសិនជាធម្មតាយើងត្រូវការបបត្រីវិស័យនៅតំបន់ណាដែលថ្មីដែលយើងអត់ធ្លាប់បានបោះយើងធ្វើការបបត្រីវិស័យសិនមកដើម្បីឲ្យ drone ហ្នឹងស្គាល់ទិសដៅជាលក្ខណៈមួយនៅពេលដែល drone ហោះមកទីតាំងដើមវិញអូខេឥឡូវយើងរងចាំរហូតដល់drone ជាមួយនឹង remote ចូលគ្នាជាប់អូខេឥឡូវចូលគ្នាជាប់ហើយ GPS ឡើងដល់15កាំ15លេខអញ្ចឹងយើងអាចធ្វើការបោះបានហើយអូខេឥឡូវយើងធ្វើការបបត្រីវិស័យសម្រាប់ការបបត្រីវិស័យយើងចុចប៊ូតុងថតស្លឹកឲ្យជាប់មកឲ្យលឺទឿតអូខេអញ្ចឹងភ្លើងនៅលើ drone ចាប់ដើមលោតញាក់អូខេយើងលើកឡើងលើមកឡើងលើហើយបបទៅស្ដាំប្រហែលជា3ជុំឲ្យធ្វើម៉េចឲ្យ drone លឺទឿតអូខេតែលឺទឿតហើយយើងកាប់ drone ចុះក្រោមបបទៅស្ដាំប្រហែលជា3ជុំនេះមកអូខេឥឡូវខ្ញុំបបបានហើយអូខេឥឡូវធ្វើការភ្ជាប់ជាមួយនឹង Wi-Fi របស់ drone ដើម្បីមើលរូបភាពអូខេចាំតិចយើងជិះពី connect មកនៅពេលដែលយើង connect Wi-Fi របស់ drone ជាប់ហើយយើងទៅ download កម្មវិធីបើសិនជាយើងអត់មានណាអូខេបើសិនជាមានហើយយើងទៅបើកកម្មវិធីរបស់ drone សម្រាប់កម្មវិធីថ្មីរបស់ drone SG906 MAX2 វាប្រើនៅកម្មវិធីដែលមានឈ្មោះថា EIS Max យើងបើកមកអូខេចុច go ពាក្យ go fly អូខេ allow ហើយយើងចូលកំណត់ setting
អូខេដោយសារតែខ្ញុំកំណត់ហើយជាធម្មតាដ្រូនថ្មីយើងកំណត់ setting ទៅលើ distance max ហើយនឹងចម្ងាយខ្ពស់អូខេយើងទាញអស់មកអូខេកម្ពស់ឲ្យអស់ហើយតេតទៅជាមួយនឹងreturn home before return home យើងកំណត់ខ្ពស់20 ម៉ែត្រមកមានន័យថាបើសិនជាយើងចុចមកដ្រូនមកទីតាំងដើមវិញវានឹងហោះខ្ពស់20 ម៉ែត្រសិនគប់20 ម៉ែត្របានវាមកទីតាំងដើមយើងវិញអូខេឥឡូវយើងសៀវមួយមកអូខេឥឡូវខ្ញុំសុំ record វីដេអូមួយអញ្ចឹងយើងចាប់ដើមបញ្ឆេះដ្រូនអ្នកបញ្ឆេះដ្រូនយើងចុចដៃទាំងពីរនេះរុញចូលក្នុងគុំគ្នាចូលក្នុងអូខេឥឡូវដ្រូនវើស្លាប់ហើយយើងចុចប៊ូតុងមួយមកឲ្យយើងចុចប៊ូតុងនេះមួយមកដើម្បីឲ្យដ្រូនហោះឡើងលើតែម្ដងអូខេឥឡូវដ្រូនហោះបានឡើងកម្ពស់1 ម៉ែត្រកន្លះពីដីអញ្ចឹងសម្រាប់ដ្រូនបំពាក់ជាមួយប្រព័ន្ធ GPS គឺវាហោះនឹងមែនតើទោះបីជាមានខ្យល់ខ្លាំងយ៉ាងណាក៏វាអាចហោះ control ខ្លួនវាបានដែរគឺល្អមែនតើឥឡូវខ្ញុំហោះឡើងតែម្ដងយើងហោះយកកម្ពស់សិនអូខេឥឡូវកម្ពស់បាន70 ម៉ែត្រហើយខ្ញុំមកហោះឡើងរហូតដល់កម្ពស់ maximum សិនដល់ខ្ញុំចុះក្រោមវិញ maximum height reached អូខេ maximum វាគឺ124 ម៉ែត្រអញ្ចឹងខ្ញុំចុះចតមកវិញតែម្ដងត្រឹមកម្ពស់50 ម៉ែត្រខ្ញុំនឹងរុញយកចម្ងាយវិញសូមបញ្ជាក់ថាថ្មតេឡេយើងសល់តែ2កម្មទេហើយថ្មរីម៉ូតបញ្ជាយើងសល់សំគោះថ្មដ្រូនយើងសល់រហូតដល់4កម្មអូខេឥឡូវកម្ពស់54 53អូខេតាម50ខ្ញុំនឹងរុញទៅមុខខ្ញុំចូល sport mode អូខេខ្ញុំចាប់ដើមរុញទៅមុខដោយសារយើងតែយកចម្ងាយដោយសារតែមេឃយើងបើថ្ងៃខ្លាំងពេកខ្ញុំអាចមើលកាមេរ៉ាបានទេប៉ុន្តែនៅក្នុងវីដេអូនេះយើងគ្រាន់តែធ្វើការតេស្តតទៅជាមួយនឹងចម្ងាយទេហើយតទៅជាមួយនឹងវីដេអូការ review រូបភាពអីខ្ញុំនឹងធ្វើវីដេអូបន្តទៀតអូខេឥឡូវចម្ងាយចូល200 ម៉ែត្រហើយជាធម្មតាពួកប្រភេទ drone GPS វាត្រូវការតំបន់ណាដែលមាន GPS ល្អបើមិនជាមានអង្តែនច្រើនឬក៏មានប្រព័ន្ធណាកាត់សេវាច្រើនវានឹង return automatic តែម្ដងឥឡូវចូលចម្ងាយរហូតដល់400 ម៉ែត្រហើយវាស្ថិតនៅក្នុង sport mode អូខេឥឡូវចម្ងាយ600 ម៉ែត្រហើយខ្ញុំហោះឡើងលើបន្តិចសិនអូខេឥឡូវចូលចម្ងាយ1 គីឡូហើយសំទោស800 ម៉ែត្រជាងដោយសារតែអេក្រង់វារឿងងឹតតិចចឹងបាទក្នុងការមើលអូខេចឹងខ្ញុំគិតថាតំបន់នេះយើងអាចហោះបានជាក់ស្ដែងប្រហែលជាខ្ទង់2 គីឡូជាង
ដោយសារតែប្រភេទ drone S11 យើងអាចហោះបានត្រឹមក្រោម2គីឡូវាអាចជិតថា2គីឡូដែរហើយឥឡូវយើងតេស្តចាក់ស្ដែងដល់អ្នកគ្នាចង់ដឹងថាតើវាបានប្រមាណហើយការបញ្ជូនរូបភាពវាអាចរៀងដាច់តិចអូខេប៉ុន្តែបើសិនជាយើង record នៅក្នុង memory វាអាចនឹងល្អជាង record នៅក្នុងទូរស័ព្ទហើយរូបភាពក៏ច្បាស់ជាងនៅក្នុងទូរស័ព្ទដែរអូខេឥឡូវចម្ងាយបាន1400ម៉ែត្រហើយកម្ពស់60ម៉ែត្រអូខេថ្មឥឡូវថ្មស3កាំជាធម្មតាថ្មត្រឹមសត្រឹម2កាំយើងអាច return home មកវិញមកកុំឲ្យយើងអាចជួបបញ្ហាណាអូខេអូខេរូបភាពខ្ញុំដូចជាអូខេឥឡូវដូចជាបានតែ1700ម៉ែត្រទេភាសាតំបន់នេះមានប្រព័ន្ធសេវាកាត់ខ្លាំងពេកអូខេឥឡូវខ្ញុំអាចចុចប៊ូតុង return home តែម្ដងអូខេឥឡូវវាឲ្យ going home សិនអូខេនៅតំបន់នេះយើងអាចហោះបានចម្ងាយបានតែ1700ម៉ែត្រទេអូខេចឹងយើង return home តែម្ដងដោយសារតែយើងចុចទៅមុខលេខកើតហើយវាអាស្រ័យទៅលើតំបន់ដែលតំបន់តាមជីក្រុងនៅក្នុងជីក្រុងវាអាចហោះបានចិត្តទេដោយសារតែវាមានប្រព័ន្ធអង់តែនច្រើនបើសិនតែយើងហោះនៅតំបន់វាលស្រែអីផ្សេងតំបន់ជនបទវាអាចហោះបានច្រើនឆ្ងាយជាងហ្នឹងអូខេឥឡូវវា return មកវិញហីHome over the voyage. Okay, យើងអត់ឃើញ drone ទេអូខេឥឡូវចម្ងាយចូល900ម៉ែត្រវិញហើយអូខេយើងចាំបន្តិចចម្ងាយចូល400ម៉ែត្រវិញអូខេ300ម៉ែត្រអីអូខេយើងចាំមើល drone អ្នកគ្នាអូខេឥឡូវឃើញ drone មកវិញហើយអូខេឥឡូវខ្ញុំឲ្យ drone ចុះចតអូតូបន្តិចប៉ុន្តែជាក់ស្ដែងយើងនៅមើលតំបន់នៅខាងក្រោមដែរតែតំបន់ហ្នឹងវាមានជាស្មៅអីច្រើនហើយក៏ទឹកយើងអាចចុចប៊ូតុង cancel return home អូខេដោយសារតំបន់នេះវាមានស្មៅដែរប៉ុន្តែស្មៅវាខ្លីៗដែរអូខេឥឡូវចាំឲ្យ drone ធ្វើការចុះចតតែម្ដងអូខេបងប្អូនឃើញអត់
ដូចជាឃើញទេអូខេឥឡូវមកហើយឬសិតសំឡេងអូខេនេះដ្រូនអញ្ចឹងខ្ញុំធ្វើឲ្យដ្រូនចោះចតអូតូខ្លួនឯងតែវាអាចចោះចតបានត្រូវនឹងចម្ងាយទីតាំងដើរប្រហែលម៉ែត្រដែរបើសិនជាទីតាំងដើមស្ថិតនៅក្នុងតំបន់គ្រោះថ្នាក់យើងអាច cancel ប៊ូតុង return home សិនណាកុំឲ្យជិះវៀងកុំឲ្យមានបញ្ហាទៅលើដ្រូនអូខេឥឡូវឲ្យចោះចតតែម្ដងអូតូតែម្ដងនេះរីម៉ូតខ្ញុំអូខេអូខេត្រូវស្មើបន្តិចអូខេឥឡូវចោះចតមកទីតាំងដើមវាអាចខុសគ្នាលៀងទៅ1ម៉ែត្រជាងតិចតួចទេទីតាំងដើមណាអូខេបងសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំអូខេបើសិនជាចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងមក SG906 MAX2 page របស់ខ្ញុំបាទអូខេអរគុណច្រើន